តើលោកអ្នកធ្លាប់គិតហេតុអ្វីទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាទៅមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រតាសង្ឃមធិញវិបស្សនាជាត្រៃសិង្ខាឥឡូវនេះបញ្ហារឿងខ្យល់ម្ដងពីថ្ងៃពុហោះខ្ញុំកណាត្មាបានប្រគេននឹងជូនឲ្យថាការជាប់ខ្យល់វាមាន4ចំណុចមូលហេតុនៃការជាប់ខ្យល់ទី1គឺបញ្ហាអយោនិសោមនសិការៈការរលឹកការធ្វើទុកក្នុងចិត្តខុសទំនងនៃអបាយប្រាជ្ញាខុសទំនងរបស់កម្មដ្ឋានខុសទំនងនៃខ្យល់ទី2បញ្ហានៃការបញ្ជាខ្យល់ទី3គឺបញ្ហាការសិក្សាប្រតិបត្តិសេពគប់ជាមួយគ្រូដែលគ្មានជំនាញច្បាស់លាស់ទី4គឺបញ្ហានៃការជាប់ខ្យល់នេះវាកើតឡើងអំពីកម្មជាបច្ច័យអញ្ចឹង4ចំណុចនេះជាមូលហេតុនៃការជាប់ខ្យល់នៃជាប់ខ្យល់អយោនិសោមនសិការៈការដែលមិនធ្វើទុកក្នុងចិត្តដោយអបាយនៃប្រាជ្ញាឬក៏មិនត្រូវតំណងតាមអង្គនៃធម៌ឬក៏កិច្ចសមាធិដែលខ្លួនចម្រើនប្រតិបត្តិសម្រាប់ការចម្រើនឧទាហរណ៍ថាយើងចម្រើនអាណាបាណសតិកម្មដ្ឋានជាទូទៅអាណាបាណសតិកម្មដ្ឋានអង្គធម៌3ដែលសម្បយុត្តិធម៌ជាមួយនឹងយោគីវចរដែលចម្រើនប្រតិបត្តិគឺអង្គសតិការរលឹកខ្យល់អង្គញាណគឺការកំណត់ដឹងឲ្យជាក់ច្បាស់នៅលក្ខណៈនៃខ្យល់អារម្មណ៍លក្ខណៈនៃចិត្តដែលតោងទាញក្នុងការគិតត្រិះរិះហ្នឹងគឺមានតែក្នុងអារម្មណ៍គឺខ្យល់ដង្ហើមចេញនឹងចូលតែម្យ៉ាងអារម្មណ៍ដទៃគឺត្រូវលះបង់ចោលអង្គធម៌ទាំង3នេះគឺជាអង្គធម៌ដែលយកគីវចរគប្បីធ្វើទុកក្នុងចិត្តរឿយរឿយក្នុងការកំណត់ដឹងដង្ហើមចេញចូលនៅពេលដែលយោគីវចរมันមាននៅការកំណត់ដឹងនឹងទេវាទៅជាអយោនិសោមនសិការៈបានន័យថាអង្គុយចម្រើនខ្យល់នឹងទេប៉ុន្តែទៅគិតអីផ្សេងទៅយកការអារម្មណ៍ផ្លត់ឬក៏រលត់បាត់ចឹងទៅឬក៏ទៅបរិកម្មអីផ្សេងក្រៅពីនឹងចឹងទៅវាខុសនេះខុសអារម្មណ៍របស់ខ្យល់ជួនកាលទៅអង្គុយចម្រើនអាណាបានសតិនឹងជួនកាលវេទនាកើតឡើងមកជួនកាលទៅយើងលះបង់ដង្ហើមចេញចូលទៅចម្រើនទៅសោយអារម្មណ៍វេទនាអង្គុយតបរិកម្មចុកឈឺពិបាកណាស់តឹងណាស់ណែនណាស់ឈឺក្បាលចុកជើងស្ពឹកស្ពន់វាទៅបរិកម្មទៅសន្សំចិត្តជាមួយនឹងទុក្ខវេទនាទៅវិញអត់មានរលឹកនៅដង្ហើមចេញចូលដែរអញ្ចឹងទៅយូរយូរទៅចម្រើនតែទុក្ខវេទនាហ្នឹងវាទៅជាធ្វើឲ្យជាប់តែទុក្ខហ្នឹងជាប់តែវេទនាហ្នឹងអាហ្នឹងគេហៅថាអយោនិសោមនសិការៈនោះហ្នឹងពោលដោយខ្លីហ៎ទី2គឺការបញ្ជាខ្យល់ពេលដែលយើងចម្រើនពេលខ្លះខ្យល់ដង្ហើមចេញចូលយើងបញ្ជាជ្រុលពេកនេះបញ្ជាជ្រុលខំប្រឹងដក
ដង្ហើមចេញចូលនឹងខំប្រឹងដកចេញដកចូលជ្រុលពេករហូតដល់ខ្យល់មកទៅពូតផ្ដុំប្រមូលទៅច្រើនទៅច្រើនទៅវាធ្វើឲ្យតឹងក្បាលតឹងដៃតឹងជើងតឹងមុខតឹងមាត់ពេញទាំងខ្លួនជួងកាលធ្វើឲ្យចង់ស្ទះខ្យល់ស្ទះដង្ហើមក៏មានដែរអាហ្នឹងគឺជាលក្ខណៈនៃការដែលយើងបង្ខំខ្យល់ហើយបញ្ជាខ្យល់បង្ខំខ្យល់និងបញ្ជាខ្យល់ពីរហ្នឹងវាញែកដាច់ពីគ្នាណាបញ្ជាខ្យល់គឺខំប្រឹងដកខ្យល់បង្ខំខ្យល់ហ្នឹងខំប្រឹងបង្ខំឲ្យខ្យល់វាធ្លាយឧទាហរណ៍ថាខ្យល់ហ្នឹងវាកើតវាអត់ទាន់ធ្លាយជួនកាលវានៅតឹងវានៅណែនយើងខំប្រឹងបញ្ជាវាឲ្យធ្លាយជួនកាលតឹងក្បាលចឹងទៅខំប្រឹងបញ្ជូនខំប្រឹងជំរុញវាឲ្យវាធ្លាយទៅលើអាហ្នឹងគឺជាលក្ខណៈមួយខុសដល់វាមិនទៅលើវាមិនទៅក្រោមវានៅគាំងនៅហ្នឹងនៅរឹងជាប់នៅហ្នឹងអាហ្នឹងគឺការបញ្ជាខ្យល់បង្ខំខ្យល់មួយទៀតលក្ខណៈនៃការទប់ខ្យល់ក៏ជាហេតុនាំឲ្យជាប់ខ្យល់ដែរណាពេលខ្លះយោគីវចរទាំងឡាយចម្រើនចម្រើនទៅតាមដង្ហើមចេញចូលរឿយរឿយទៅសារខ្យល់វាកើតតាមលំដាប់វែងខ្លីប៉ុន្តែដល់តែពេលដល់ខ្យល់វាកើតដល់ខ្យល់ក្រំទី3សាបកាយបដិសង្វេទីចម្រើនពេញទាំងកាយវាតឹងវាណានជួងកាលវាយោគជួងកាលវាញាប់យើងខំប្រឹងទប់ទប់អត់ឲ្យវាឡើងអត់ឲ្យវាចុះឲ្យខំប្រឹងទប់នៅហ្នឹងខំប្រឹងអត់ដង្ហើមអ្នកខ្លះស្ទើរតែចង់ដាច់ខ្យល់ខ្លួនឯងក៏មានខំទប់ពេកខ្លះទប់ឡើងញ័រដៃញ័រជើងអស់ខ្លះទប់ឡើងញ័រទាំងខ្លួនទៅទៀតញាក់តតាប់អ្នកខ្លះចឹងអង្គុយអង្គុយចឹងខ្យល់វាកើតវាយកខំប្រឹងទប់ដល់ទប់សោះយកខ្លួននឹងយកអស់ហើយចូលអង្គើណាណាយល់ចុះយល់ឡើងយិចយកខំប្រឹងទប់ពេកជុំកាលឡើងតង្ហក់តង្ហក់តង្ហក់យកតែមែនតែនទៅហើយអត់ទៅណាទេនៅទៅណានៅតែជាប់ណាអត់ទៅណាជួងកាលខ្យល់វាទៅលើហើយប៉ុន្តែយើងអត់ព្រមឲ្យវាទៅលើខំប្រឹងទប់ដល់អញ្ចឹងវានៅធ្ងន់ក្បាលហ្នឹងជួងកាលទៅខ្យល់វាកើតឡើងមិនទៅដល់ក្បាលទេដូចខ្ញុំកណាអាត្មានិយាយអំពីលក្ខណៈកាយពីថ្ងៃពហោះអញ្ចឹងណាអុបរិមកាយមជ្ឈិមកាយនិងហតិមកាយកាយខាងលើកាយកណ្ដាលកាយខាងក្រោមពេលខ្លះខ្យល់ហ្នឹងវាមូលហ្មងពេលខ្លះមូលហ្មងខ្យល់ហ្នឹងមានលក្ខណៈផ្លែផ្លែច្រើនណាជួងកាលមូលដូចបាល់អញ្ចឹងប៉ុន្តែធ្ងន់ដូចដុំថ្មអញ្ចឹងចាប់វារឹបពីក្រោមឡើងសើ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 ទៅលើក្បាលធ្ងន់យឹបចង់តឹងចង់អាយ៉ះក្បាលហ្នឹងក៏មានដែរខ្យល់ហ្នឹងលក្ខណៈខ្យល់ហើយដល់តែយើងអត់ដឹងយើងភ័យហើយដល់តែភ័យយើងខំប្រឹងទប់អ្នកខ្លះមិនខំប្រឹងទប់ទេខំប្រឹងជំនន់វាទៅទៀតដល់អញ្ចឹងខ្លះវាមិនទៅលើវាមិនចុះមកវិញនៅកៀងមកកន្លែងហ្នឹងអាហ្នឹងហើយគឺជាការដែលយើងបញ្ជាខ្យល់បង្ខំខ្យល់ទប់ខ្យល់ខុសតាមពិតវាអត់ទៅទប់ទៅខាំងវាអត់ទេមានតែបណ្ដោយប្រឡែងវាហើយយើងមានដឹងឯណាភ័យប៉ុន្តែអាហ្នឹងហើយដែលតាក់ទិនទៅលើបញ្ហាទី3គឺគ្រូហ្នឹងឯងពេលខ្លះគ្រូដែលបង្រៀនហ្នឹងអត់មានប្រាប់ទេដល់កើតអញ្ចឹងអត់មានប្រាប់ថាទៅប្រឡែងកាយប្រឡែងខ្យល់តោងដង្ហើមអត់មានប្រាប់ទេមានតែឃើញកើតអញ្ចឹងពេលខ្លះអង្គុយទៅកើតហើយប្រឹងទៅចិត្តធ្លាយហើយចិត្តស្ងប់ហើយអត់មានប្រាប់គ្នាថាទៅដាក់ចិត្តតែម៉េចប្រឡែងខ្យល់នឹងចោលយ៉ាងម៉េចទៅតោងអារម្មណ៍បែបណាអត់មានប្រាប់ឃើញទេដល់សភាវៈខ្យល់នឹងវាកើត
ឲ្យគ្នាលេឡាដូចមនុស្សដាសន្នវាកំពុងទៅជួបអញ្ចឹងណាចង់និយាយថាអង្គុយសុកសុកថាខ្យល់វរិបមកជុំកោវិយោគជុំកោវិញប់គេថាអាសន្នវាកើតឡើងមកដល់តែយើងនេះទៅរៀនជាមួយគ្រូដែលមិនច្បាស់លាស់ដល់អញ្ចឹងយ៉ាងម៉េចយើងមិនឆ្លេឆ្លាមិនភ័យមិនដឹងហីអញទៅឯណាមកឯណីទៅជុំកោវាហត់ផងជុំកោវិចិត្តដាច់ខ្យល់ងាប់ផងភ័យជុំកោមិនលេងទេពេលហ្នឹងរត់ឆ្លេឆ្លាអារម្មណ៍ហ្នឹងមិនដឹងតោងអីពិតប្រកបទេហើយគ្រូអត់ច្បាស់លាស់ប្រាប់អាគួយហើផងហើចិត្តស្ងប់ហើយប៉ុន្តែអត់មានប្រាប់ឧបាយទេមានតែទ្រាំទៅផងទៅណាដល់អញ្ចឹងមែនទេណាគ្រូខ្លះទៀតឃើញជាប់តឹងណែនជួបការជាប់ឃើញយកអញ្ចឹងខំប្រឹងដកចេញវែងចុះវែងដកចេញវែងចុះវែងដល់តែពេលខ្លះណាអាចេញវែងចូលវែងហ្នឹងប្រើខុសបច្ចេកទេសកាន់តែញាប់កាន់តែតង្ហក់លើសដើមទៀតយកលើសដើមទៀតណែហើយគ្រូខ្លះហ្នឹងឃើញពាក្យច្រើនចេះតែមេសោតហ្នឹងឲ្យតែស្អីបន្តិចមកហ្នឹងចេញវែងចូលវែងចេញវែងចូលវែងចេះតែមេសោតហ្នឹងមួយហ្នឹងគេថាខ្វះបច្ចេកទេសណែហាបច្ចេកទេសគ្រូហ្នឹងណារៀនត្រូវបច្ចេកទេសហ្នឹងមួយឯងប៉ុន្តែអាលក្ខណៈពិសេសមួយទៀតណាគ្រូដែលមានទេពកោសលសម្បយុទ្ធជាមួយទៀតអានឹងបានទៅរកផ្លូវទលាយទៅកើតបើគ្រាន់តែមានតែទេពកោសលក្នុងការបង្រៀនតាមគ្រូកោសលរបស់គ្រូនឹងក៏ទៅអត់តាន់គ្រប់គ្រាន់ដែរព្រោះលក្ខណៈវិសេសរបស់អ្នកបដិបត្តិនេះមិនមែនយកតែក្បួនយកមកអាងតែម្យ៉ាងបានទេក្បួនគ្រាន់តែជាប្លង់ឯណាប៉ុន្តែសំខាន់គឺវិធីសាស្ត្របច្ចេកទេសបទពិសោធន៍និងទេពកោសលណែបេបិលះពីគ្រូកោសលទេពកោសលហើយអាទេពកោសលហ្នឹងគឺវាស្ដែងចេញពីឧបនិស័យរបស់គ្រូខ្លួនឯងផ្ទាល់ដែលជាអ្នកឆ្លៀវឆ្លាស់នៅក្នុងកិច្ចនៃការបដិបត្តិហ្នឹងជាអ្នកឆ្លៀសហ្មងណាមែនត្រឹមគ្រូកោសលយកតែច្បាប់មកនិយាយតាមច្បាប់ហ្នឹងវាត្រូវហើយប៉ុន្តែវាអត់ទៅមុខទេហើយបើនិយាយពីកិច្ចបដិបត្តិនេះទៀតគេថាយើងនិយាយពាក្យខ្មែរយើងពីដើមវាច្រើនថាធរក្នុងណាតែធរក្នុងធរចម្រូវធរហ្នឹងវាជ្រៅណាអ្នកល្មមល្មមយល់មិនបានទេនេះយល់អត់បានអញ្ចឹងហើយអាចំណុចនេះដែលយើងគប់បីគិតណាអញ្ចឹងបាទចំណុចនៃការសេពគប់គ្រូហ្នឹងគឺសំខាន់ហ្មងណាសំខាន់មែនតើណាធរហ្នឹងតែសេពគប់អញ្ចឹងបានថាមុននឹងសិក្សាហ្នឹងឲ្យជ្រើសរើសកល្យាណមិត្តណាដែលមានចំណេះមានជំនាញទាំងទ្រឹស្ដីទាំងបទពិសោធន៍ទាំងសភាវៈនៅក្នុងផ្លូវលោកគេហៅថាមានទាំងសញ្ញាបត្រមានទាំងទ្រឹស្ដីមានទាំងបទពិសោធន៍ការងារផងបើក្នុងធម៌គេហៅថាមានបរិយត្តិធម៌ដែលជាទ្រឹស្ដីផងចេះទលំទលាយផ្នែកបរិយត្តិនឹងផងមួយទៀតគឺចំណុចពិសេសគ្រូនឹងបានឆ្លងកាត់ការបដិបត្តិពលត្រូវសភាវៈដែលគេហៅថាមានបទពិសោធន៍ជាក់ស្ដែងចំពោះសភាវៈធម៌ដែលចម្រើនដែលកើតឡើងបើថាគ្រាន់តែមានតែទ្រឹស្ដីយកមកបង្រៀនទេអត់មានសភាវៈពិតប្រាកដទេអត់បង្រៀនទៅកន្លែងស្គាល់ធម៌ពិតឃើញអត់ទៅធម៌ពិតឃើញណែវល់ពេញហ្នឹងនៅវល់ពាក្យខ្មែរយើងពីដើមគេហៅថាធម៌វរណាយេណាវល់ទៅវល់មកវាអត់ទៅណាវាថាទៅណាវល់ធម៌វរបើអ្នករៀនធម៌វិញអាធម៌សូត្រចប់មកកន្លែងចប់ឃើញណាណាក្បាលណាក៏ទៅចប់ឃើញសូត្រវល់ពេញហ្នឹងអានេះមិនតិចអានោះមិនតិចអ្នកដែលវល់ក្នុងធម៌វរហ្នឹងបដិបត្តិក៏ដូចគ្នាចឹងដែរវល់នៅហ្នឹងរកកន្លែងចេញឃើញទេដូចគ្នាចឹងរកកន្លែងចេញអត់ឃើញនៅតែហ្នឹងអត់តាហួចទេនេះនេះជាលក្ខណៈពិសេសអញ្ចឹងបានចំណុចទី2នេះពេលដែលកើតហើយពេលខ្លះគ្រូខ្លះចេះតែប៉ុណ្្នឹង
មិនមែននិយាយនេះនិយាយតិចទៀនឬក៏មើងងាយទេណាចង់និយាយថាពេលខ្លះយើងអត់យល់ច្បាស់ហើយយើងទៅពង្រៀនគេហ៎ហើយឃើញគេថាឃើញនិយាយចេះយកទៅថាតគ្នាប៉ុន្តែដល់សេចក្តីពិតពេលខ្លះដែលអាត្មានិយាយពីរឿងអ្នកឈឺអញ្ចឹងណាអ្នកជំងឺអញ្ចឹងណាអ្នកជំងឺឈឺដូចគ្នាក្កែះហ្នឹងដូចគ្នាប៉ុន្តែមិនមែនផឹកថ្នាំដូចគ្នាបានទេដល់តាន់ណាអ្នកខ្លះឈឺក្កែះគាត់តាឆ្អល់ពោះខ្លះឈឺលក្ខណៈអរិយណាឈឺក្កែះអ្នកខ្លះឈឺក្កែះជាលក្ខណៈអីទល់លិមួកអីចឹងទៅវាចុកសៀតក្នុងពវៀនក្នុងក្កែះហ្នឹងខ្លះទៀតឈឺក្នុងលក្ខណៈរលាកក្កែះកាហាយដាក់អីទៅក៏កាហាយណាចុកមួយទៀតកម្រិតធ្ងន់គឺក្កែះហ្នឹងអាក្កែះហ្នឹងមិនមែនចុកមិនមែនឈឺធម្មតាវាចូលលក្ខណៈក្រពះហ្នឹងដំបៅមែនទេក្រពះហ្នឹងដំបៅដល់វាទៅជាដំបៅដល់យើងអត់យល់ណាយើងផឹកថ្នាំដូចគ្នាអាគេគ្រាន់តែចុកពោះឈឺពោះរីអាចសោះគេដាក់ថ្នាំទប់សោះឯងនេះឈឺក្រពះចង់ងាប់ហិចដល់ថ្នាក់ដំបៅក្រពះទៅផឹកអាថ្នាំរីដូចគេទប់ថ្នាំរីដូចគេបានទេត្រូវទេអត់ត្រូវទេហោះជួងកាគេឈឺក្រពះត្រឹមតែថាទល់លីមួកគេដាក់ថ្នាំអីបិចោះចឹងទៅយើងនេះវាចូលលក្ខណៈរលាកអីយើងទៅផឹកដូចគេត្រូវថាអត់ត្រូវទេអោះជួងកាលយើងត្រឹមតែរលាកមិនដល់ដំបៅទេណាហើយយើងទៅផឹកថ្នាំដូចដែលគេដំបៅក្រពះហ្នឹងបានថាអត់ទេវាគ្រោះថ្នាក់នេះអាចំណិចហ្នឹងចង់និយាយថាចម្រើនអាណាបាខ្ចោលដង្ហើមចេញចូលដូចគ្នាប៉ុន្តែសភាវៈកើតឡើងខុសគ្នាអញ្ចឹងហើយបានគ្រូដែលមានទេពកោសលនឹងគរុកោសលច្បាស់លាស់នឹងបទពិសោធន៍ច្បាស់លាស់គេយល់ណាថាតើយោគីបច្ចរហ្នឹងគប្បីប្រើវិធីណាក្នុងការចម្រើនណាបើនិយាយពីអង្គធម៌ហ្នឹងប្រົບតាមចរិតផងហើយចម្រើនហ្នឹងសភាវៈកើតឡើងបែបណាហ្នឹងវាសំគួរដល់ឧបនិស្ស័យហ្នឹងត្រូវដោះបែបណាពីតែជាប់នឹងចម្រើនហ្នឹងបែបណាមិនមែនថាឲ្យតែស្អីអោះចេញវែងចូលវែងណាពេលខ្លះណាអាចេញវែងចូលវែងហ្នឹងប្រើខុសធួនលើដើមធួនមិនខ្មិចពេលខ្លះខ្ចោលខ្លះវាអត់ត្រូវការប្រើជាមួយខ្ចោលដង្ហើមចេញវែងពេលអាជាប់ហ្នឹងជាប់ខ្ចោលហ្នឹងត្រូវចំណាំពេលខ្លះមិនមែនយកខ្ចោលចេញវែងចូលវែងទៅប្រើឲ្យតែជាប់ហ៎តាមបច្ចេកទេសស្្លាប់ស្ដាប់គ្រូតមកឲ្យតែពេលហ្នឹងដកចេញវែងចូលវែងផុតហើយអត់ទេអត់ទេមិនទេណានិយាយណាអត់ទេមិនទេណាអត់ទេអត់យកវែងចេញវែងទៅប្រើខុសយោគីបច្ចរបានទេអត់បានហេតុអីបានអត់បានខ្លះណាដំណាក់កាលយោគីបច្ចរខ្លះតឹងក្បាលខ្យល់ជាប់កាយខាងលើអាក្បាលខាងលើយីណាកាយហៅកាយអីកាយខាងលើនោះឧបរិមកាយនិយាយពីថ្ងៃមុនហើយនិយាយច្រើនដងហើយអញ្ចឹងឧបរិមកាយរាប់ពីណាទៅណាពីក្បាលមកប្រហែលខាងលើប្រហែលខាងលើនេះមកដល់កអាតកាយខាងលើឧបរិមកាយកាយកណ្ដាលពីកមកដល់ចិត្តកាយកណ្ដាលកាយខាងក្រោមពីចិត្តដល់ចុងជើងហៅថាហដ្ឋិមកាយអញ្ចឹងលក្ខណៈនៃការជាប់របស់យោគីបចរទាំងឡាយដែលជាប់ខ្យល់ហ្នឹងណាបើសិនជាតឹងអាកាយខាងលើនេះហ៊ានតែប្រើខ្យល់វែងយាយដឹងមិនហ្នឹងក្បាលកាន់តែធ្ងន់ហ្នឹងកាន់តែឈឺមកណាកាន់តែធ្ងន់កាន់តែឈឺមកព្រោះអីយើងដូចកំពុងតែជំរុញខ្យល់ឡើងឲ្យវាកាន់តែកើនឡើងទ្វេដងឃើញទេកាន់តែកើនឡើងទ្វេដងមិនមែនតែឲ្យតែជាប់ខ្យល់យកតែវែងចេញវែងចូលគិតតែខំប្រឹងដកចេញវែងចូលវិញមិនមែនទេណាអត់ទេនេះចង់និយាយឲ្យច្បាស់ត្រង់ហ្នឹងណា
ដែលគ្រូស្ទើស្ទើនឹងចិត្តតែយកទៅប្រើណាណាអត់ត្រូវទេហើយខ្ញុំកណាអាត្មាដែលយល់ក្នុងកិច្ចទាំងអស់ហ្នឹងវាមាន3ចំណុចទី1គឺខ្លួនឯងធ្លាប់ជាប់ខ្យល់ដែររៀនដំបូងគេបំផុតដំបូងគេចូលរៀនដំបូងគេក្នុងភាសាទី1ដែលចូលទៅបដិបត្តិសមាធិដំបូងខ្លួនឯងធ្លាប់ជាប់ខ្យល់ហ្នឹងដែរធ្លាប់ជាប់ណាធ្លាប់ជាប់ដែរដល់អញ្ចឹងដឹងអាពីរបៀបនៃការជាប់ហ្នឹងហើយដឹងនៃការដោះណាដំបូងហ្នឹងជាប់ដោយតាយាយទាំងអស់គ្នាហ្នឹងអ្នកដែលជាប់ហ្នឹងអត់ដឹងរកវិធីណាព្រោះយើងវាថ្មីណាហើយគ្រូពេលខ្លះមិនបញ្យល់ទាំងអស់ឲ្យណាពេលខ្លះប៉ុន្តែវាសំណាងផងថាពេលដែលជាប់គ្រូដឹងហើយគ្រូស្គាល់គ្រាន់តែប្រាប់បច្ចេកទេសវិធីសាស្ត្រយើងធ្វើតាមគឺយើងរួចផុតណាអញ្ចឹងទីហ្នឹងវាបានចំណុចទី1ខ្លួនឯងធ្លាប់ជាប់ដែលច្បាស់ហ្នឹងគឺខ្លួនឯងធ្លាប់ជាប់ទី2គឺបានសិក្សាជាមួយគ្រូដែលច្បាស់លាស់គឺយល់ច្បាស់អំពីវិធីនៃការដោះនេះទី3គឺបទពិសោធន៍ជាក់ស្ដែងដែលបង្រៀនសិស្សរាប់ឆ្នាំមកហើយប្រពន្ធទៅតាមឧបនិស្ស័យសិស្សហ្នឹងគឺប្រើទៅតាមបច្ចេកទេសនិងទេពកោសលដែលមានជាចំណុចទី3មកទៀតអញ្ចឹងបានខ្ញុំកណាអាត្មាបង្រៀនរាប់ឆ្នាំមកមិនដែលមានអ្នកជាប់ខ្យល់អីទេឲ្យតែធ្វើតាមអ្វីដែលខ្ញុំកណាអាត្មាបង្រៀនដូចជាយាយរៀនមករាប់ឆ្នាំមកឲ្យតែធ្វើតាមមិនដែលចេះជាប់អីទេហើយក៏មិនដែលបង្រៀនឲ្យសិស្សជាប់ចោលទេវាណាស់តែសិស្សខ្លះមិនព្រមស្ដាប់តាមអាហ្នឹងទៅហើយអាហ្នឹងហៅថាវាមិនស្ដាប់តាមអវាទនៃការណែនាំរបស់គ្រូវាដូចជាអ្នកដែលឈឺហើយពេទ្យត្រូវឲ្យឆ្នាំជាបាវហើយអត់ព្រមស្ដាប់តាមវិជ្ជាបញ្ជាពេទ្យអញ្ចឹងវាអត់ជាអាហ្នឹងដូចគ្នាអញ្ចឹងណាអញ្ចឹងខ្ញុំកណាអាត្មាយល់ថាមិនមែនចេតនានិយាយថាទេហើយក៏មិនមែនចេតនាថាគេដែរអត់ទេអានេះនិយាយតាមលក្ខណៈពិតជាក់ស្ដែងកាលពួកខ្ញុំកណាអាត្មាឆ្លងកាត់ច្រើនជំនាន់ដែរអ្នកបដិបត្តិហ្នឹងណាក្នុងសម័យ2001កាលហ្នឹងអ្នកធ្វើទុដងព្រះអង្គប្រសពព្រះអង្គគ្រូសំមន្ទឿនព្រះអង្គលោកបើកវគ្គធ្វើទុដងទូទាំងខេត្តក្រុងប្រជុំគ្នានៅភ្នំអត្តរិទ្ធហ្នឹងឆ្នាំ2001មនុស្សចិត្ត1000អ្នកពេលហ្នឹងទាំងប្រសង់ជាង600អង្គយាយតាបោកចូលគ្នាផងក្បែរ1000អ្នកនេះក្បែរ1000អ្នកនៅពេលហ្នឹងមានអ្នកជាប់ខ្យល់អង្គុយមានពេលដែលធ្វើសមាធិហ្នឹងបូកជាមួយនឹងទូដងផងដល់តែពេលព្រលឹមឡើងបណ្ដាភេទជ្ជៈទៅព្រៃតាមក្រុមអញ្ចឹងទៅ10-15ក្រុមចែកជាង15ក្រុមហើយឲ្យធម្មមេចាមួយគ្រប់គ្រងមើលជួយបង្ហាត់បង្ហាញព្រោះព្រះអង្គគ្រូម្នាក់ឯងมันអាចនឹងបែងចែកនឹងរត់តាមក្រុមបានអញ្ចឹងបែងចែកជាផ្នែកមកដល់អញ្ចឹងទៅនៅពេលរាត្រីមួយមានកូនក្រុមទី7អង្គុយពីប្រឡប់ដល់យើងចាស់ស្មានហ្នឹងជុំគ្នាស្ដាប់ធម៌រួមណាស្ដាប់ព្រះអង្គគ្រូពយល់រួមហើយបដិបត្តិបដាស្ដាប់បដាមានយាយមួយនៅក្នុងក្រុមណាគាត់ជាប់ខ្យល់ណាហើយមេក្រុមហ្នឹងអត់ព្រមដោះទេអត់មានវិធីសាស្ត្របច្ចេកទេសនៃការដោះយាយដឹងជាប់មិនហ៎ជាប់តាំងពីប្រលប់រហូតដល់ភ្លឺនៅគេទៅអស់នៅតែម្នាក់ឯងហ្នឹងដល់ភ្លឺហ្នឹងហើយគ្រូហ្នឹងនៅអង្គុយយាមសរសើរត្រង់ថាគ្រូហ្នឹងអត់ទៅណាអង្គុយយាមសរសើរត្រង់ហ្នឹងមួយ
គ្រូគ្រូដែលមេក្រុមហ្នឹងសរសើរអត់រត់ចោលសិស្សសរសើរត្រង់ហ្នឹងមួយនៅអង្គុយយាមសិស្សហ្នឹងទល់ភ្លឺដែរអត់ទៅណាដល់តែដឹងមិនខ្ចីដល់តែភ្លឺហើយដល់មកទៅបានតិទេតិជ្ជៈជុំគ្នាទៅតាមក្រុមតាមប្រៃហ៎បានមេក្រុមហ្នឹងធម្មចារ្យហ្នឹងទៅប្រាប់ព្រះអង្គគ្រូអាត្មាកំពុងនៅជាមួយលោកហ្នឹងនៅហ្នឹងលោកមិនមកភ្លាមអញ្ចឹងបើថាអ្នកដែលស្គាល់ច្បាស់ហ្នឹងគ្រាន់តែមកដូចពេទ្យដែលគេមានជំនាញច្បាស់អញ្ចឹងគេគ្រាន់តែឃើញគេដឹងថាអ្នកឯងឈឺអីគ្រាន់និយាយមកគេដឹងថាអ្នកឯងឈឺអីគ្រាន់ប្រាប់ភិនភាកមកគ្រូហ្នឹងប្រាប់សិស្សហ្នឹងពីរឿងជាប់យ៉ាងម៉េចយ៉ាងម៉េចហ្នឹងມັນប្រាប់ថាយ៉ាងម៉េចឯងគ្រាន់តែប្រាប់ថាមានយាយមួយគាត់នៅជាប់នៅហ្នឹងអត់ទៅណាគេទេមិនដឹងថាយ៉ាងម៉េចទេមិនហ៊ានដាស់មិនហ៊ានអីទេប៉ុន្តែមិនដឹងយ៉ាងម៉េចហើយតាមពិតគាត់ជាប់ដល់ពេលហ្នឹងព្រះគ្រូលោកមកហើយអាត្មាក៏មកជាមួយលោកដែរព្រោះអាត្មានៅបម្រើជាមួយលោកហ្នឹងណាមកជាមួយលោកលោកគ្រាន់តែមកឃើញលោកគ្រាន់តែប្រាប់ពីរបីម៉ាត់ទេយាយបានដល់ណាយាយហ៎ណែកំភៃហើយយាយតាំងចិត្តតាំងអារម្មណ៍ហើយយាយកំប្រឹងកំតុបខ្យល់ដាក់ចិត្តដាក់អារម្មណ៍ឲ្យបធូរខ្យល់ឡើងទៅកំប្រឹងកំតុបហើយយាយចាប់ដើមពិនិត្យដង្ហើមចេញចូលឲ្យស្រួលខ្យល់ឲ្យស្មើស្មើវែងទៅលើវែងទៅក្រោមបន្តិចទៅយាយនឹងបានរួចហ៎ហើយយាយលាភ្នែនចោះបានហើយមិនអីទេມັນប្រមាណប្រហែលជា15នាទីយាយនឹងលាភ្នែនមកមែនរួចមែនហើយមកគាត់និយាយតែពីគាត់ជាប់ហ្នឹងគាត់ចង់ដាក់យូរហើយគាត់ទៅដាក់វាមិនបានហឺដៃជើងវាមិនរួចវានៅរឹងគាំងហ្នឹងហ្មងហើយយាយគិតមើលបើយប់ទៅភ្លឺមែនតិចហើយណាមែនតិចហើយនឹងអង្គុយវេទនាហ្នឹងឯងអាជាប់ហ្នឹងមែនស្រួលទេណាមែនជាប់ស្រួលទេណាគឺຕົកហើយដល់លោកប្រាប់មកខ្យល់ហ្នឹងគាត់ថាខ្យល់សពទៅវងទៅលើហ្មងសក់អស់លីងគាត់ថាពីក្នុងខ្លួនគាត់វាតែទេស្អាតទៅហ្មងបានគាត់លាដៃលាជើងមកធម្មតាវិញបានគេទេនេះគេទេអញ្ចឹងបើថាពេទ្យដែលជំនាញដាក់ថ្នាំទៅត្រូវហ្មងដូចយើងផឹកថ្នាំទៅដាក់ទៅត្រូវហ្មងបើពេទ្យអត់ច្បាស់លាស់ចេះឲ្យផឹករាវរាវតែអានេះផឹកមិនត្រូវដាក់អានោះអានោះដាក់ចេះរាវរាវគ្រូដែលមិនច្បាស់លាស់ដូចគ្នាអញ្ចឹងប្រាប់មិនចេះបន្តិចប្រាប់នោះបន្តិចហ្នឹងទៅអានឹងចាំច្រើនណារឿងបញ្ហាដែលជាប់ចោលអញ្ចឹងបានថាចង់និយាយថាអាការសេពគប់នេះបញ្ហាទី3ហ្នឹងគឺជារឿងមួយដែលគ្រោះថ្នាក់បំផុតសេពគប់ត្រូវគឺតរុកផ្លូវចម្រើនកើតសេពគប់ប៉ះគ្រូខុសហើយมันត្រឹមតែมันចម្រើនលូតលាស់ដោយកុសលហើយធ្វើឲ្យយើងធ្លាក់នៅគុណធម៌កុសលរបស់យើងហើយធ្វើឲ្យយើងភ័យខ្លាចទៀតរឿងអីខ្លាចបើអង្គុយវេទនាអង្គុយពិបាកអង្គុយជាប់អីចឹងទៅនិយាយរឿងហ្នឹងនឹកឃើញពីធម្មចារ្យមួយអង្គទៅបង្រៀននៅខេត្តរតនគិរីនិយាយពីម៉ែឪគេជាប់ហ្នឹងម៉ែគេជាប់ហ្នឹងនិយាយណាអង្គុយហ្នឹងមកជាប់ខ្យល់ហើយជាប់ហ្នឹងមិនមែនជាប់ធម្មតាទៀតមិនមែនជាប់នៅនឹងទៀតជាប់ញាក់ហ្មងគាត់ប្រឹងហ្នឹងគាត់ប្រឹងហើយដល់គ្រូហ្នឹងលោកស្ទើដែរលោកតេមកអាត្មាថាឲ្យព្រះអង្គគ្រូឲ្យមិនអាចព្រោះកាលណាអាត្មានៅបង្រៀននៅពុទ្ធមណ្ឌលហ្នឹងអាត្មាបង្រៀនគ្រូកសលគ្រូគ្រួយផងលោកតេមកសួរព្រះអង្គគ្រូឲ្យធ្វើមិនអាចឥឡូវជាប់យាយនឹងជាប់ហើយមិនដឹងដោះស្រាយមិនទេបាទអាត្មាប្រាប់ទៅដល់តែប្រាប់ទៅដោះរួចតាមវិធីដែលជាប់ហ្នឹងរួចហើយនិយាយពីយាយហ្នឹងក្រោយពី
ពីរួចពីអាការជាប់នឹងហើយគាត់ភ័យគាត់ភ័យគាត់ទៅប្រាប់កូនគាត់ថាគាត់ជាប់វិវេទនាចេះចុះស្រាប់កូនកូនគេគេគេឈប់ឲ្យម៉ែគេទៅធ្វើធម៌ហ្មងថាម៉ែឯងអញ្ចឹងទៅធ្វើធម៌ប្រយ័ត្នឈួតកុំទៅឃើញទេសំណាងឯងចេះមកវិញតន់បើមិនតន់ឈួតបាត់ឃើញទេតែអញ្ចឹងកូនគេហាមឈប់ឲ្យធ្វើណែឈប់ឲ្យធ្វើទៅធោះគេដែរវាមានពីរឿងហាមហ្នឹងហាមមួយហាមដោយសារតែឃើញវាខុសហាមមួយទៀតហាមដោយសារថាយល់បែកឆ្វេងវាមិនខុសពីយាយយើងនៅមណ្ឌលកំសណោពីមុនមកទេណានិយាយខ្លះគាត់ធ្លាប់ជាប់ពីទម្លាប់បុរាណអញ្ចឹងទៅជួងកាលកម្មដ្ឋានបុរាណអញ្ចឹងជួងកាលទៅមានរៀបអាសនៈបាយសីស្លាធយនៅផ្ទះអញ្ចឹងទៅដល់តែមានសមាធិយល់ធေါ်ទៅឈប់រៀបបាយសីឈប់រៀបស្លាធေါ်អីសធေါ်ដងឈប់បោះចោលអស់កូនចៅថាម៉ែអញបាយឆ្វេងត្មងទៅនឹងឈប់អស់នេះគេថាម៉ែនឹងឈួតទៅវិញណាគេទេមានណាគេថាម៉ែនឹងឈួតទៅវិញធ្លាប់តែកាច់បាយសីធ្លាប់តែកាច់សធေါ်ដងអីរៀបអាសនៈអីស្រោចទឹកក្នុងពលីអីមិនដោះគ្រោះអីឥឡូវហ្នឹងស្រាប់តែមករៀនសមាធិជាមួយមណ្ឌលកំសណោសាប់តែឈប់ធ្វើបាយសីឈប់សធរដងអីអស់លីបាយឆ្វេងបាត់នេះគេគេថាម៉ែគេហ្នឹងអត់ស្រួលទេនេះវាទៅអញ្ចឹងគេថាយល់ខុសទៅវិញនេះទៅយល់ខុសអត់ទៅនិយាយខ្លះអញ្ចឹងមានកូនខ្លះគេថាដែរគេមិនយល់គេថាម៉ែអញឥឡូវដូចមិនទេតាំងពីមិនទាន់ធ្វើធម៌មកដូចនឹកកូននឹកចៅតិចតិចស្រឡាញ់នឹកកូនចៅស្រាប់តែឥឡូវធ្វើធွာយូរយូរទៅស្រាប់តែភ្លេចកូនភ្លេចចៅអស់លីងគាត់ដូចអាម៉េចគាត់ទេម៉ែខ្ញុំដូចបាយឆ្វេងហ្មងឥឡូវគេថាម៉ែគេបាយឆ្វេងណាដូចមានអ្នកខ្លះក្នុងគ្រួសារបងប្អូនអញ្ចឹងណាដល់តែធ្វើធွာទៅធ្លាប់តែដើរលេងស៊ីផឹករំជ្រៀងសប្បាយធ្លាប់តែជុលការ៉ាអូខេធ្លាប់តែជុលកែវគ្នាស្អាតតែដល់ធ្វើសមាធិយល់ធေါ်ទៅឈប់ដើរលេងតែហេតុរហូតគេថាកាត់កាលពួកម៉ាក់កាត់កាលក្រុមញាតចោលអស់គេថាមកពីធေါ်ហ្នឹងទៅវិញណាគេថាអញ្ចឹងឈួតជាមួយធေါ်ហើយលេងស្គាល់បងប្អូនហើយលេងស្គាល់កូនចៅហើយណាណែគេចោលថាអញ្ចឹងអញ្ចឹងបើថាគេអត់យល់ធေါ်គេចោលយើងថាអញ្ចឹងហើយតាមពិតទៅតែយើងពីមុនយើងវាមិនយល់សบายភ្លើតភ្លើនដូចសាច់សត្វមមាអញ្ចឹងណាវាប្រឡែងជាមួយភ្លើងដល់យើងស្គាល់សេចក្តីពិតនៃជីវិតទៅដឹងថាអ្វីដែលគួរធ្វើអ្វីដែលមិនគួរធ្វើហើយដល់អញ្ចឹងគេមិនយល់ទេណាណាគេទៅថាយើងនេះឈួតគេថាយើងនេះបែកឆ្វេងណាវាទៅយីចឹងហើយបើអញ្ចឹងទៅយាយហ្នឹងណានិយាយយាយនៅមណ្ឌលកលីហ្នឹងដល់កូនគេហាមឃាត់អញ្ចឹងទៅហើយគាត់វាភ័យអាពេលកោតនឹងផងឲ្យគ្រូហ្នឹងលោកស្ទើផងអត់ដឹងត្រូវបយលឲ្យគេអាម៉េចទៀតអាត្មានៅឯនេះមិននៅឯនោះឯណាមិនណាទៅអង្គុយបយលគេនៅឯនោះអត់ផងហើយគេមិនរៀនមកអាត្មាឯណាអត់ផងដល់អញ្ចឹងទៅគ្រូហ្នឹងក៏លោកអត់មានបច្ចេកទេសអីបន្ថែមទៀតទៅអត់មានបយលគាត់ពីថាអាហ្នឹងវាត្រូវកោតយ៉ាងម៉េចដោះយ៉ាងម៉េចធေါ်យ៉ាងម៉េចអត់ឯណាលោកមានអភ័យខ្លួនលោកទៀតមានអភ័យខ្លាចកូនគេមករឿងថាបរិញ្ញាម៉ែគេឲ្យជាប់ធေါ်ណាវាទៅជាចឹងទៅទៀតគេទេមិនមែនមិនលែងឆេងដល់ចឹងគេថាខាតធေါ်ទេខាតបាត់ការធေါ်ក៏ត្រូវខាតបាត់ណារឿងការសេពគប់ហ្នឹងណានេះវាខុសអញ្ចឹងហើយបានទេខ្លះនេះ
អាការជំរុញខ្យល់វែងចេញវែងចូលហ្នឹងពេលខ្លាំងត្រូវមើលដែរតើជាប់ហ្នឹងវាជាប់របៀបម៉េចដែរអាត្មានិយាយខ្លះជាប់ក្បាលកាយខាងលើខ្លះជាប់កាយកណ្ដាលខ្លះជាប់កាយខាងក្រោមនេះវាជាប់នឹងផ្សេងគ្នាដល់តែជាប់ផ្សេងគ្នាវិធីដោះក៏ផ្សេងគ្នាដែរមិនមែនតែមួយបានទេជាប់ក្បាលដោះបែបក្បាលផ្សេងជាប់កាយដោះបែបកាយផ្សេងជាប់មកកណាត់កាយខាងក្រោមទៅដោះបែបកាយខាងក្រោមផ្សេងដោះផ្សេងគ្នាមិនមែនប្រើតែខ្យល់នឹងមួយបានទេអត់ទេណាហ្នឹងតែយល់វិធីដោះចាំបន្តិចទៀតទៅប្រាប់ហ៎បើណឡើយនិយាយពីរឿងអាមូលហេតុដែលជាប់នៅអស់សិនដើម្បីឲ្យច្បាស់បើនៅដោះអាហ្នឹងបន្តពីហ្នឹងប្រាប់ហ៎តែត្រូវធ្វើម៉េចបើជួបលក្ខណៈបែបហ្នឹងបញ្ហាទី4គឺកម្មពេលខ្លះចម្រើនត្រូវហើយសែបគប់គ្រូត្រូវហើយអារម្មណ៍នៃការធ្វើទុកក្នុងចិត្តដល់យោនិសោមនសិការៈត្រូវហើយប៉ុន្តែកម្មវាឲ្យផលអកុសលកម្មពេលខ្លះអ្នកខ្លះអង្គុយនឹងជុំកាលទៅមានបាបកម្មឲ្យផលពេលខ្លះអង្គុយនោះនៅសោយទុកវេទនាហ្នឹងហើយទោះបីខំយ៉ាងណាក៏ដោយវានៅតែទទួលទុកវេទនាខ្លះទាញដៃទាញជើងខ្លះតឹងណែនក្បាលនៅតែវេទនានឹងជុំកាលទៅដល់តែកម្មនឹងវាអស់ទៅបានរលត់ទៅអាត្មាឃើញលោកតាមួយកាលឆ្នាំ2003យេណាអាត្មានិយាយរឿងលោកតាហ្នឹងបន្តិចផងឯងដឹងតាបាត់ហើយកាលទីមិនតាន់ចម្រើនធម៌លោកតាហ្នឹងបែរបាក់លោកតាសង់យើងណាប៉ិនវាណាស់តែរឿងចេះមួយបានវានៅសន្សំកម្មគឺមានអ្នកមិនព្រមស្ដាប់គេមិនព្រមស្ដាប់ឯងចុះចេះគេហៅថាប្រកាន់តែឯងគ្រាន់តែចេះដែរអត់ព្រមស្ដាប់គេទេដល់អញ្ចឹងមានដោះរួចអីដល់ចម្រើនជាប់ខ្យល់ហើយនិយាយដល់ជាប់មិនជាប់កាយខាងលើមកកណាត់កឡើងទៅក្បាលខាងលើកាលពីមិនទាន់ចម្រើនលោកធម្មតាទេដល់ពេលចម្រើនទៅវាជាប់ហើយដល់ជាប់ទៅអត់មានគ្រូដោះឲ្យស្រួលបួលត្រឹមត្រូវទៀតហើយវាសំលោកមិនសូវចេះស្ដាប់គេឯងទៀតវាសំប្រកបជាមួយតែមកដល់អញ្ចឹងដល់មិនខ្យល់វាទាញហ្នឹងវាដូចវិលក្នុងក្បាលរហូតដល់លោកដើរទៅគវីចឹងហ៎វិញអញ្ចឹងវិញអញ្ចឹងខ្យល់វាវិលនៅក្នុងជាប់ហ្នឹងបងហើយពេលខ្លះលោកថាឈឺក្បាលណាស់ដូចគេយកលំពេងឲ្យរុកក្នុងប្រកេះលោកចឹងហើយថ្ងៃខ្លះលោកថាក្តៅដូចគេយកភ្លឹងអុចអត់អត់ក្នុងក្បាលលោកចឹងថ្ងៃខ្លះចលក់តកកសៃនឹងរុំក្បាលចិត្តហើយពេលខ្លះមិនដើរឯវ៉ាន់នឹងជួងកាលទូតសៃកសៃនឹងក្បាលនឹងវិលចឹងវិលចឹងហើយកម្មអានឹងនិយាយកម្មកម្មវាឲ្យផលចឹងមិនដឹងតែជាតិមុនសាងកម្មអីទេដល់ជាតិហ្នឹងប៉ុន្តែអារឿងកម្មហ្នឹងវាគ្មានអីក្រៅតែរឿងការព្យាបាទទេបៀតបៀនជនរតីឯងកម្មហ្នឹងចាប់តាទៀងចឹងបងនិយាយដើរក្តីហើយបង្គុយសមាធិវិញដូចអាត្រីវិស័យលើកប៉ាល់គេណាលើនាវាគេអាវិលនិយាយមានធ្លាប់ឃើញហ៎វិលអាប្រវែងប្រហែលជា4ទឹក5ទឹកវិលដល់អង្គុយនិយាយពេលអង្គុយសមាធិធ្វេចភ្នែកណាលោកវិលហ្មងវិលនិយាយដល់លោកវិលចឹងវិលចឹងណាវល់ហើយវល់អត់ឈប់ទេឲ្យតែអង្គុយឡើងវល់ចឹងមកវល់
វល់ជាប់នៅហ្នឹងហើយដាក់ដាក់ចុះមកក៏ចឹងដែរដើរដើរចឹងវល់ចឹងហើយពេលដែលមកលោកមិនតាន់អង្គុយមកដំបងអត់ទេធម្មតាហើយជាប់រាប់ឆ្នាំណាអាត្មារកប្រាប់ដែរប៉ុន្តែលោកតានឹងរឹងដល់ចឹងខ្ជិលប្រាប់និយាយស្ដាប់គ្នាតាមកម្មឯងទៅឯងខ្ជិលនិយាយនិយាយអត់ស្ដាប់យើងប្រាប់ទៅចង់និយាយថាអត់ស្ដាប់អញ្ចឹងបានថាមានអ្នកណាវាជាតួកលេសមួយខ្លាំងណាអ្នកមានអ្នកថាអញក្រាន់អញប្រសើរហើយរាប់ឆ្នាំនិយាយឲ្យអត់មានបោះរួចទេនៅជាប់នៅហ្នឹងណាអាត្មាចង់និយាយពីកម្មជាបច្ច័យបច្ច័យនេះកម្មជាបច្ច័យវាឲ្យផលអញ្ចឹងណាអ្នកឲ្យផលហើយមានច្រើនទៀតដែលធ្លាប់ឃើញបើរៀបរាប់ឲ្យមួយម៉ោងនេះពេលឡាយធន់អត់អស់ទេជួបច្រើនណាស់ដែលធ្លាប់ឃើញជួបច្រើនណាស់ដែលធ្លាប់ជាប់ជួបច្រើនមែនតើប៉ុន្តែมันអាចនិយាយឲ្យអស់បានគាត់ថានិយាយច្បាស់ថាហេតុតែជាប់ខ្យល់មួយទៀតគឺមានកម្មនោះវាជាបច្ច័យដែរនេះវានាំឲ្យជាប់នឹងបញ្ហាជាប់ឥឡូវនេះរោគវិធីដោះវិញមកមកទៅវាណា40នាទីណាឥឡូវនិយាយពីវិធីដោះព្រោះអ្នកនៅអាមេរិកហ្នឹងគាត់ចង់ឲ្យបកស្រាយឲ្យលម្អិតព្រមថានៅនោះសម្បូរអ្នកជាប់ច្រើនដែរណាចង់ឲ្យព្រះគ្រូនឹងជួយដោះស្រាយណាដើម្បីបានคลิปវីដេអូហ្នឹងយកទៅចែកគ្នាស្ដាប់ចែកគ្នាបប្រតិបត្តិដើម្បីកុំឲ្យខុសទៀតអញ្ចឹងហើយបានពន្យល់ឲ្យលម្អិតអាហ្នឹងបន្តិចតាមពិតក្នុងខ្សែអត្តសាស្ត្រមុនធ្លាប់ពយល់ច្រើនហើយនេះប៉ុន្តែអ្នកដែលគាត់នេះនឹងគាត់ថាវាច្រើនយូរកាលទៅមិនដឹងឯណាណីខ្លះចឹងហើយចង់ឲ្យពយល់សារឡើងវិញណាលំអិតរឿងបញ្ហាហ្នឹងហើយស្ដាប់តាមួយហ្នឹងឲ្យច្បាស់តែម្ដងអាហ្នឹងការសំណូមពររបស់ម្ចាស់សំណួរហ្នឹងឥឡូវនិយាយពីការដោះវិញពីថ្ងៃមុនជាប់មាន3ចំណុចនៃកាយមានអីមួយទៀតជាចំណុចទី4នៅចាំហ៎ពីថ្ងៃពុរោះមានតែចាំហ៎មានតែចាំហ៎ហើយយេស៊ីផាតមានតែចាំហ៎ជាប់កាយខាងលើកាយកណ្ដាលកាយខាងក្រោមនៅមួយទៀតជាប់ណាណាអត់ចាំហ៎មានរឿងអីមិនត្រូវចាំអាជាប់ទាំងអស់ហ្មងមិនថាកាយលើកាយក្រោមទេកាយកណ្ដាលជាប់ទាំងអស់អត់មានជាកណាត់កណាត់ជាផ្នែកនៃកាយទេគឺជាប់ទាំងអស់អញ្ចឹងវិធីនៃការដោះបើសិនណាបើសិនណាបើចម្រើនទៅខ្យល់នឹងវាជាប់នៅក្បាលខាងលើនឹងខ្លាំងតឹងណែនខ្លាំងនៅពេលដែលអង្គុយចម្រើនត្រូវរៀបភ្នែនឲ្យស្រួលហើយចាប់ផ្ដើមសម្រួលខ្យល់ដង្ហើមធ្មេចឲ្យស្មើឲ្យស្មើហើយប្រឡែងខ្យល់ហ្នឹងឲ្យឡើងចុះធម្មតាបើវាជាប់មួយកណាត់កាយខាងលើគេថាឧបរិមកាយពីកឡើងទៅក្បាលខាងលើហ្នឹងវាធ្ងន់វាតឹងវាណែនអញ្ចឹងថាធ្វើម៉េចចំណុចទី1គឺបញ្ហាសតិទៅរលឹកដង្ហើមចំណុចទី2គឺសម្រួលខ្យល់ឡើងឲ្យស្មើឡើងស្មើចុះកុំប្រឹងកុំបង្ខំខ្យល់ឡើងធ្វើឲ្យស្រាលឡើងស្រាលចុះនឹងចំណុចទី2ចំណុចទី3គឺការតម្កល់ចិត្តនេះចំណុចទី3គឺការតម្កល់ចិត្តនៅពេលដែលថ្មិចភ្នែកក្តីឬក៏អរិយាបត់ដេកដាឈរអង្គុយថ្មិចសតិហ្នឹងចិត្តហ្នឹងកុំឲ្យមកគិតក្បាលខាងលើ
ត្រូវមកសម្លឹងពិនិត្យមើលខ្យល់នៅក្នុងកាយនេះមកវិញណែលះកាយខាងក្រៅចោលសម្លឹងកាយខាងក្នុងណែដាក់ចិត្តក្នុងបេះដូងនេះនៅចុងដង្ហើមសម្លឹងមើលខ្យល់នៅក្នុងទ្រូងក្នុងពោះហើយកុំឲ្យចិត្តមកគិតរឿងតឹងរឿងឈឺហ្នឹងកុំឲ្យចិត្តហ្នឹងរត់មកខាងលើដាប់តាន់ណាហ្នឹងបើសិនជាជាប់ខ្យល់ខាងលើបើកាលណាចិត្តហ្នឹងឲ្យមកគិតនៅខាងលើហ្នឹងនៅដឹងអាឈឺហ្នឹងវាកាន់តែឈឺលើដើមអត្តនាទេនៅតែតឹងនៅតែសោយវេទនាអញ្ចឹងថាម៉េចសតិអារម្មណ៍យើងកុំឲ្យគិតរឿងតឹងក្បាលខាងលើមកសម្លឹងមើលខ្យល់តែក្នុងដង្ហើមចេញនឹងចូលនេះឲ្យជាប់នៅក្នុងកាយក្នុងទ្រូងក្នុងពោះកុំឲ្យសតិហ្នឹងរត់មកដឹងខាងលើនឹងស្ដាប់ឲ្យតន់ហើយខ្យល់ហ្នឹងធ្វើម៉េចកុំទប់កុំប្រឹងកុំបញ្ជាធ្វើម៉េចគ្រាន់តែថាដំបងឡើយហ្នឹងដកឲ្យស្មើឡើងស្មើចុះទៅហើយប្រឡែងវាឲ្យឡើងចុះធម្មតាកុំបាច់ខំដកកុំបាច់ខំប្រឹងដកប្រហែលជា10ដង្ហើមទៅ20ដង្ហើមហ្នឹងរបៀបស្មើរបៀបរៀងស្រាឡើងទៅលើស្រាចុះមកក្រោមហើយប្រឡែងខ្យល់ហ្នឹងឲ្យវាឡើងចុះខ្លួនវាកំប្រឹងកំតុបណាកំប្រឹងកំតុបហើយសម្លឹងដាក់ចិត្តហ្នឹងធ្វើម៉េចឲ្យនៅតែចំណិតចង់ចង់ដង្ហើមខ្យល់នៅទ្រូងនឹងពោះសម្លឹងមើលខ្យល់ចលនាខ្យល់ឡើងនឹងចុះតែប៉ុណ្ណឹងខ្យល់វាឡើងទៅឯណាក៏ទៅទៅចុះទៅឯណាក៏ទៅទៅសំខាន់ដង្ហើមចេញចូលក្នុងទ្រូងក្នុងពោះហ្នឹងសម្លឹងមើលតែប៉ុណ្ណឹងទៅយូរយូរទៅខ្យល់ហ្នឹងវានឹងរសាយអ្នកខ្លះទៅរសិបរសិបត្រជាក់ត្រជាក់ក្បាលផុតទៅអ្នកខ្លះទៀតវាតឹងតឹងតឹងទៅជួនកាលវាចេញតាមត្រជាក់ជួនកាលចេញតាមភ្នែកជួនកាលចេញតាមច្រមុះណាស្ងប់បាត់ទៅអញ្ចឹងបើកាលណាវាចេញទៅហើយយើងកុំខ្វល់ឲ្យវាចេញទៅកុំបាច់ទប់អីវាទៅហើយវាធ្លាយកុំបាច់គិតអីដាក់ចិត្តនៅចំណុចកណ្ដាលដើមទ្រូងហ្នឹងឲ្យច្បាស់ដាក់តាន់ហ្នឹងចំណុចបើសិនជាជាប់កាយខាងលើដាក់ឲ្យតាន់ណានេះមេរៀនពិសេសអត់ថាឲ្យតាន់ណាមេរៀនពិសេសហ្នឹងទី1ជាប់កាយខាងលើបើសិនជាជាប់កាយកណ្ដាលកាយកណ្ដាលពីណាទៅណាពីកមកចិត្តឬក៏មកដល់ទឹមចង្កេះចឹងចុះបើសិនជាជាប់លក្ខណៈជាប់នឹងលក្ខណៈបែបបាច់បើសិនជាជាប់នឹងអ្នកខ្លះណែនទ្រូងដល់តនេះអ្នកខ្លះខ្យល់យកក្នុងទ្រូងក្នុងពោះនឹងហ្មងយកមកខ្យល់នឹងយកមកជួងកាលយកទឹមកអ្ហ៎មាននិយាយណាស់ឆ្លាប់ជួបខ្លះទេទឹមអាកនេះជួងកាលយកខ្យល់ញាប់ហ្មងយកនឹងកហ្នឹងញប់ហើយធ្វើឲ្យយើងចង់ថប់ដង្ហើមនេះពេលខ្លះយើងខំប្រឹងទប់ដល់កាន់តែទប់កាន់តែរឹងកាន់តែយកថែមអញ្ចឹងកុំទប់ទេអាត្មានិយាយថាទី1កុំទប់ខ្យល់ហ្នឹងប្រឡែងវាទៅបដោយវាទៅបើវាតឹងណែនខ្លាំងសោកជាតិក្នុងទ្រូងក្នុងពោះហ្នឹងខ្លាំងត្រូវធ្វើម៉េចអាការជាប់គាំងនៅហ្នឹងណានៅកាយកណ្ដាលហ្នឹងត្រូវធ្វើម៉េចអញ្ចឹងវិធីដោះទី2ដាប់ឲ្យតន់ណានឹងបច្ចេកទេសវិធីសាស្ត្រហើយគ្មានក្នុងសាលាបរិញ្ញាទេហ្នឹងហើយក៏គ្មានក្នុងគរុកោសលគ្រូដែរអត់មានទេអានេះគឺជាបច្ចេកទេសជាក់ស្ដែងពិតប្រាកដដែលធ្លាប់ឆ្លងកាត់នឹងបទពិសោធន៍ពិតណាអត់មានហើសពីណាមកទេគឺបទពិសោធន៍ពិតសភាវៈពិតតែម៉េចអញ្ចឹងដល់ពេលហ្នឹងត្រូវលើកចិត្តលើកអារម្មណ៍មកខាងលើវិញណាតើនេះលើកចិត្តលើអារម្មណ៍មកខាងលើម៉េចប្រឡែងខ្យល់នឹងចោលមកចាប់ផ្ដើមសម្លឹងខ្យល់ល្ហើយចុងច្រមុះនេះវិញណែណែចំណុចទី2ហ៎ដោះហ៎កុំនៅគិតអាក្នុងទ្រូងវិញកុំគិតអាក្នុងទ្រូងហ្នឹងណា
ប្រឡែងវាចោលហើយវាឡើងវាចុះវាញាប់អត់មិនគេញាប់ទៅដោយប្រឡែងទៅយកសតិយកអារម្មណ៍ហ្នឹងមកសម្លឹងមើលខ្យល់លហើយលហើយក្តោងចមោះណែអត់យូរប្រហែលទេតាមមកសតុះខ្យល់ហ្នឹងរសាហើយស្ងប់បាត់ហើយហ្នឹងវិធីដោះទី2ណាប់តនយាយយាយតនណាប់តនហ្នឹងទី2ចាំមកច្បាស់ប្រយ័ត្នតិចទៀតឲ្យទៅដោះខ្យល់គេប្រយ័ត្នប្រយ័ត្នអត់ដឹងអញ្ចឹងទៅដោះហ្នឹងដូចប៉ែតអញ្ចឹងណារឿងទៅដោះវាមាន2ទី1គេជាប់មកឲ្យយើងជួយដោះអញ្ចឹងបើយើងអ្នកឆ្លៀងឆ្លាស់សួរភ្លាមតើជាប់ចោលរបៀបម៉េចដូចគ្រូប៉ែតអញ្ចឹងណាលោកគ្រូខ្ញុំឈឺឈឺអីឈឺអ្វីឈឺអីខ្លះគេថាខ្ញុំដូចអត់ស្រួលក្នុងពោះទេនេះវាចេះល្មូលវាចេះចុកខ្ញុំដូចចេះឈឺក្បាលមិនទេអញ្ចឹងប៉ែតគេវាយថ្នាំតាមហ្នឹងណាអញ្ចឹងយើងនឹងសួរគេបើអ្នកដែលជាប់ខ្យល់មកសួរយើងឲ្យយើងជួយដោះខ្យល់ហ្នឹងវាចេះតែម៉េចបើថាំងខ្ញុំវានៅតែតឹងក្បាលហ្នឹងវាព្រមទៅណាសោះនៅតែឈឺអញ្ចឹងវិធីទី1ស្ដាប់ហើយមិញណាអញ្ចឹងប្រើវិធីទី1ខ្លះអត់ទេថាខ្ញុំអង្គុយជាថប់ដង្ហើមហើយចិត្តខ្យល់ហ្នឹងយករហូតនៅទ្រូងក្នុងពោះហ្នឹងយកឈប់ស្អោះចិត្តតែចុកចិត្តតែសោកសៀតអញ្ចឹងវិធីទី2ទៅម៉េចអើអញ្ចឹងនៅពេលអង្គុយហ៎ឈប់គិតអាក្នុងទ្រូងក្នុងពោះមកសម្លឹងខ្យល់លហើយលហើយចង់ចង់ច្រមុះនេះហ្នឹងវិធីដោះទី2តែអាត្មាប្រសើររួចអស់ហើយប្រសើរខ្លួនឯងផងនិងបង្រៀនសិស្សហ្នឹងគឺជោគជ័យទាំងអស់100គឺជោគជ័យទាំង100ឲ្យតែសិស្សហ្នឹងស្ដាប់ហើយធ្វើតាមគឺជោគជ័យហ៎ខ្លាចតែសិស្សហ្នឹងគឺចេះចេះតែមិនព្រមស្ដាប់តាមធ្វើតាមកំណត់ខ្លួនឯងយាយមើលក្នុងវគ្គប្រមាណវគ្គមកឃើញយាយដែលធ្លាប់ជាប់អង្គុយហើយជាប់ហើយដោះរហូតមកតាចែកតាអីវ៉ាន់ខាងក៏ធំហ្នឹងឃើញទេជាប់រហូតដល់ដើរអូសជើងអត់ចង់រួចក៏មានដល់តាគាត់ខំប្រឹងស្ដាប់ខំប្រឹងធ្វើតាមឥឡូវមានអីពីថ្ងៃមកបន្តការនេះមុនទៅមកថ្វាយអង្គមដឹងគុណព្រះអង្គគ្រូណាព្រះអង្គគ្រូអើយខ្ញុំកណាបានស្គាល់ធម៌ពិតហើយសុំផ្ដាត់រូបថតមកកញ្ចក់អង្គបាត់ថាំងនៅផ្ទះរហងថ្ងៃថ្វាយអង្គមព្រះណែថ្វាយអង្គមព្រះហើយថ្វាយអង្គមគ្រូនឹកគុណគ្រូហើយបានចូលសមាធិណែនេះកិច្ចរបស់គាត់ហ្នឹងគាត់ថាថ្វាយអង្គមព្រះអង្គគ្រូព្រះអង្គគ្រូអល់ថ្ងៃពេលមុនសមាធិហ្នឹងរលឹកគុណគ្រូអាចារ្យរលឹកគុណប្រតនៈត្រៃណែហើយគាត់ថ្វាយអង្គមថាហើយថ្ងៃនេះគុំតាបានធរហ្នឹងព្រះអង្គគ្រូហើយបានសមាធិហ្នឹងទៅដូចជាសុខភាពល្អជាងមុនច្រើននេះគាត់ទទួលអាហ្នឹងធរពិតណែហើយបើសិនជាអត់ពិតប្រកបវិញអង្គុយកាន់តែអង្គុយគឺកាន់តែខ្លាចឥឡូវហ្នឹងណែកាន់តែខ្លាចណាដូចតែញឹមវគ្គដំបូងហត់ចោលជួហ៎មែនហត់ដោយសារគាត់ចង់រត់ទេមកពីយាយបារម្ភពេកខ្លាចតាហ្នឹងស្រួលបើតាមពិតគាត់កំពុងតែកើតខ្យល់ហើយគេហៅថាកម្មណែតែញឹមក៏ពេលហ្នឹងកម្មជាបច្ច័យវាធ្វើទុកដល់ទៅហើយទៅមានអីឃើញទេស្រួលខ្លួនណាពេលដែលអង្គុយចម្រើនណាហើយបើគាត់មិនទៅនៅអង្គុយចម្រើនក៏មានបញ្ហាអីគាត់ប៉ុន្តែយាយចេះបខំពេកអាណិតតាពេកព្រួយតាពេកខ្លាចតាអញ្ចេះខ្លាចតាអញ្ចឹងប៉ាដល់មានអីគេមកទល់រហងថ្ងៃអង្គុយធေါ်តាំងពីគីឡូឡើងខ្លាំងតស្រក់គីឡូហើយហើយតរឹងមាំគេបានធေါ်ហ្នឹងគេនឹងហើយគឺធေါ်ហ្នឹងប៉ិតនឹងអញ្ចឹងនឹងដែលយើងបដិបត្តិនឹងត្រង់ត្រូវអញ្ចឹងអញ្ចឹងបណ្ដាធននេះមិនមែននាំឲ្យយើងអន្តរាយទេឲ្យតែបប្រតិបត្តិពិតប្រកបត្រង់ត្រូវអាហ្នឹងសិទ្ធិលក្ខណៈពិតហើយអញ្ចឹងចំណុចទី2គឺ
នៅពេលណាដែលជាប់កាយកណ្ដាលតឹងណែនពីចកេះមកមកកនេះមកកណាត់ហ្នឹងអញ្ចឹងត្រូវដកចិត្តដកអារម្មណ៍ហ្នឹងកលែងខ្យល់ហ្នឹងចោលទាំងអស់អត់ចិត្តខ្យល់អីទាំងអស់គិតតែត្រឹមខ្យល់មួយគឺដង្ហើមលះហើយលះហើយខ្យល់ណាមិនក៏អត់ខ្វល់ដែរសំខាន់គឺលះហើយលះហើយចុងច្រមុះតែប៉ុណ្ណឹងបានហើយដល់តនេះនឹងវិធីដោះទី2ដល់តណាវិធីដោះទី2ណាដល់វិធីដោះខ្យល់ជាប់ទី3កាយខាងក្រោមកាយអីមិញមកឆាំមកកាយកណ្ដាលពីកមកផ្ចិតឥឡូវកាយខាងក្រោមពីផ្ចិតដល់ចុងជើងអ្នកខ្លះជាប់មកកណាត់ហ្នឹងមកកណាត់ជើងហ្នឹងទៅហ្មងមកកណាត់ជើងហ្នឹងទៅមកកណាត់ជើងហ្នឹងមកដល់ចកេះហ្នឹងគឺរឹងទាំងអស់ខ្លះជួងកាលអត់ដឹងទាំងអស់រឹងមកចំហៀងជើងហ្នឹងស្ពឹកនោះស្ពឹកធ្ងន់ខ្លាំងអង្គុយដូចលូអញ្ចឹងជើងរុញធំធំដូចសសរផ្ទះដូចសសរពហិយអញ្ចឹងស្អាប់តែអង្គុយធ្ងន់ក៏ធ្ងន់ឈឺក៏ឈឺក្តៅក៏ក្តៅចុកក៏ចុកធំក៏ធំជើងហ្នឹងខ្លះអ្នកខ្លះឃើញអញ្ចឹងមកហើយដល់អញ្ចឹងធ្វើម៉េចអ្នកខ្លះទុកវេទនាកើតឡើងអាហ្នឹងជាប់ធ្វើម៉េចទៅវិធីហ្នឹងប្រើវិធីប្រជុំ3នៃសតិអាពេលហ្នឹងប្រជុំ3នៃសតិម្ដងណែខុសពីវិធី2ខាងដើមប្រើប្រជុំ3នៃសតិចាប់ផ្ដើមសម្រួលខ្យល់ឲ្យស្មើឡើងទៅលើហើយស្មើចុះមកក្រោមហើយកំណត់ដឹងប្រជុំ3នៃសតិកាលណាដកដង្ហើមស្មើឡើងទៅលើឲ្យកំណត់ដឹងដើមខ្យល់ផ្ចិតនេះកណ្ដាលខ្យល់ដើមទ្រូងចង់ខ្យល់ច្រមុះហើយដកដង្ហើមស្មើចូលទៅវិញកំណត់ដឹងដើមខ្យល់ច្រមុះកណ្ដាលខ្យល់ដើមទ្រូងចង់ខ្យល់ផ្ចិតកំណត់ដឹងតែ3ចំណុចហ្នឹងធ្វើទុកក្នុងចិត្តដល់យោនិសោមនសិការៈរឿយរឿយកំណត់ដឹងសាឡើងសាចុះតែប្រជុំ3នៃសតិហ្នឹងកាលណាដកដង្ហើមស្មើឡើងទៅលើកំណត់ដឹងខាងដើមខ្យល់គឺផ្ចិតកណ្ដាលខ្យល់ដើមទ្រូងចង់ខ្យល់ច្រមុះដកខ្យល់ស្មើចុះទៅវិញកំណត់ដឹងដើមខ្យល់ច្រមុះកណ្ដាលខ្យល់ដើមទ្រូងចង់ខ្យល់ផ្ចិតនេះយូរយូរទៅជើងនឹងរសាយបាត់អស់ហើយស្ងប់អស់ហើយនឹងវិធីដោះទី3ចាទី4អាទី4មិនថាម៉េចអានោះជាប់ទាំងអស់រឹងគាំងទាំងអស់តាំងពីចុងជើងរហូតដល់ប្រហែលក្បាលខាងលើអានឹងដោះទៅម៉េចទៅអាយយទៅម៉េចទៅបើជាប់នៅរឹងគាំងហ្នឹងហ្មងចង់រើដៃក៏មិនកើតរើជើងក៏មិនកើតចង់ដាក់ចុះក៏មិនកើតទៅនៅរឹងនៅគាំងនៅរឹងដូចដុំថ្មរូបចម្លាក់ចាអ្នកដែលធ្លាប់ជួបកន្លែងហ្នឹងធ្លាប់ចម្រើនឈប់ហ្នឹងដឹងច្បាស់ហ่ะណានៅគាំងហ្នឹងហើយដឹងទាំងអស់ប៉ុន្តែដកដៃដកជើងក៏ដូចឬខ្លួនបានប៉ុន្តែដឹងទាំងអស់ស្ដាប់ឮអីទាំងអស់ណាអ្នកជាប់ហ្នឹងជាប់ទាំងអស់ណាជាប់កាយទាំងអស់អាហ្នឹងជាប់មកប្រទេសកាយហ្នឹងហ្មងកាយលើកាយកណ្ដាលកាយក្រោមអាហ្នឹងដល់មេរៀនហើយមេរៀនមិញអីគេប្រើខ្យល់វែងយកមកដោះណែអាហ្នឹងត្រូវមេរៀនខ្យល់វែងហ្នឹងណាអាជាប់ទាំងអស់នេះជាប់ណែនកាយទាំងអស់ហ្នឹងមេរៀនហ្នឹងគឺខ្យល់វែងហ្នឹងហើយយកខ្យល់វែងទៅប្រើខ្យល់វែងទៅប្រើយ៉ាងម៉េចគឺចាប់ផ្ដើមសម្រួលខ្យល់ឡើងមកវិញស
ម្រួលខ្យល់ឲ្យដកខ្យល់ហ្នឹងឲ្យស្មើឲ្យវែងជាងខ្យល់វែងធម្មតាដែលយើងចម្រើនបានន័យថាកុំបង្ខំខ្យល់ហ្នឹងពេកហើយកុំបធូរពេករបៀបស្មើឲ្យស្រាលឲ្យវែងបានន័យថាឲ្យស្រាលឲ្យវែងឡើងទៅប្រហើយក្បាលផុតខាងលើទៅហើយដកឲ្យវែងស្មើចុះមកប្រហើយហ្នឹងឲ្យវាដល់សាយមកដល់ចុងជើងក្រោមវិញហើយកំប្រឹងកំតុបទី1កំប្រឹងកំតុបកំបង្ខំកំបញ្ជាគ្រាន់តែលក្ខណៈមួយសម្រួលខ្យល់ហ្នឹងឲ្យវែងស្មើទៅលើវែងស្មើមកក្រោមហើយកំគិតកំភ័យកំព្រួយធ្វើតែលក្ខណៈចលនានៃខ្យល់វែងទៅលើស្មើផុតឲ្យផុតទៅលើទៅណាក៏ទៅឲ្យទៅដល់លើស្មើលើហើយវែងនឹងឲ្យស្មើជ្រៅផុតខ្សែទៅដល់ក្រោមទៅដល់ណាក៏ដល់មិនបាច់កំណត់ដឹងចេញវែងចូលវែងទៀតទេតែឲ្យវែងផុតទៅលើឲ្យវែងផុតមកក្រោមឲ្យស្មើມັນយូរប្រហែលនេះ15នាទីទៅ20នាទីស្រាអស់ហើយខ្យល់អាចលាដៃលាជើងខ្យល់ដែលតឹងណែនហ្នឹងរសាយទៅអស់អ្នកខ្លះទាំងចង្កាទៅស្ងប់ឈឹងជួនកាលខ្យល់ហ្នឹងរសិបរវិចរវិចតាមកាយហ្នឹងចេញតាមរោមហ្នឹងជួនកាលតិចព្រឹចាប់តបាត់អស់លែងតឹងឲ្យអស់តិចស្រួលទៅវិញក៏មានដែរហ្នឹងវិធីដោះទីបានទី4ហ្នឹងហើយមិនរៀនចេញវែងហ៎មិនស្អីចំបន្តិចចេញវែងចូលវែងហើយចេញវែងចូលវែងងាប់ហើយដាច់ខ្យល់ហើយបាត់ហើយនេះអានេះមិនរៀនពិសេសហ៎ក៏ឡងមកអាត្មានិយាយចាច់ខ្លះខ្លះសង្ខេបថ្ងៃនេះនិយាយរឿងពឹសស្ដាបន្តិចដោយសារថាជាសនោមពររបស់ម្ចាស់សំណួរតែចង់ឲ្យចាច់ឲ្យចំចំណិចឲ្យស្ដាប់បានតែមកអញ្ចឹងហើយថ្ងៃនេះប្រហើយសំណួរហ្នឹងអញ្ចឹងស្ដាប់បានណានឹងវិធីនៃការដោះមួយទៀតរឿងដែលយ៉ាប់ប្របាក់ដោះអានឹងដល់នៅមួយពេទ្យតបមកអ្នកខ្លះឈឺទៅផលិតឲ្យពេទ្យផលិតគេឲ្យឆ្នាំមកផ្ទះលេបជាបាននៅផ្ទះប៉ិនអ្នកជំងឺខ្លះដល់ទៅដេកនៅពេទ្យនោះពេទ្យយាមត្មងបានជាបាបានដល់តាន់ណាដូចអ្នកអង្គុយសមាធិមួយចំនួនដែលជាប់ហ្នឹងណាខ្លះជាប់ខែខ្លះជាប់ដល់តែឆ្នាំដល់ពេលហ្នឹងណាគេហៅថាវាទៅជាបាក់កំណត់បាក់ទម្លាប់ហើយស្ដាប់អញ្ចឹងមែនបញ្យល់អញ្ចឹងមែនណាប៉ុន្តែដល់តែពេលឲ្យអង្គុយអត់បានអង្គុយហ្នឹងគឺនៅតែជាប់ហ្នឹងព្រោះចិត្តហ្នឹងវាទៅស៊ាំជាមួយនឹងទុក្ខវេទនាទៅស៊ាំជាមួយនឹងជាប់ចោលអញ្ចឹងអ្នកទាំងអស់ហ្នឹងដែលជាប់យូរខែយូរឆ្នាំហ្នឹងដល់តែមកជួបគ្រូផ្ទាល់ហ្មងដល់នៅហ៊ានជាមួយគ្រូផ្ទាល់គ្រូប្រាប់គ្រូឲ្យអង្គុយឲ្យគ្រូនៅមើលហ្មងណាដូចអ្នកខ្លាអញ្ចឹងណាខ្លាចរឿងផឹកថ្នាំអញ្ចឹងដល់តែពេទ្យហ្នឹងដល់ម៉ោងផឹកថ្នាំត្រូវតែឲ្យផឹកត្រូវប្រខំឲ្យផឹកចឹងមកមែនទេយាយមែនចឹងទេអញ្ចឹងដល់ពេលអង្គុយហ្នឹងគ្រូហ្នឹងត្រូវមើលព្រោះដល់ពេលអង្គុយប្រាប់ហើយដល់ពេលអង្គុយមានតាមគ្រូហ្នឹងវាទៅជាប់អាតឹងដឹកក្បាលដឹកវេទនាមានជាប់ជាមួយអវ័យដែលជាវិធីសាស្ត្រឯណាអញ្ចឹងនៅជាមួយគ្រូចាំមើលចាំប្រាប់មកគ្រាន់តែឃើញតែរៀងតាកលៀសសតិកលិះអារម្មណ៍ខុសប្រកដីគ្រូចាប់ដើមញាក់ភ្លាមប្រាប់ភ្លាមអាហ្នឹងបាននៅមួយគ្រូបានអាចដោះរួចមិនអញ្ចឹងទេដោះអត់បានទេណាដោះអត់បាន
អញ្ចឹងអ្នកដែលយូរខ្លះហ្នឹងស្ដាប់បានបើយកចិត្តទុកដាក់ជាយាមទៅក៏រួចទៅខ្លះទៀតវាធ្ងន់ពេកហើយណាបានតែជំងឺហ្នឹងវាឈឺយូរហើយដល់អញ្ចឹងហើយត្រូវការពេទ្យព្យាបាលដិតដល់ណាហ្នឹងអ្នកដែលបដិបត្តិហ្នឹងគ្រាន់តែន័យប្រៀបធៀបឲ្យងាយយល់ពីផ្លូវកន្លងនៃការបដិបត្តិចាំស្ដាប់បានណាទាំងអស់គ្នាណាយាយណាដល់ពេលប៉ណ្ណឹងអាចដោះគេអ្នកជាប់បានណាមកទៅបើមានអ្នកជាប់អីមកដោះឲ្យកុំចាំបាច់ទៅគ្រូអីពេកអីមកមានអ្នកណាមកអាត្មារញឲ្យយាយណាជួយដោះគ្នាទៅកុំស្អីតិចលោកគ្រូស្អីតិចលោកគ្រូពេកឲ្យគ្រូសម្ញាក់ខ្លះផោះទៅម្ចាស់ខ្លាចកុំមកស្អីក៏គ្រូរហូតនឹងហត់ងប់អ្នកអាត្មាចង់ឲ្យយល់ទាំងអស់គ្នាអញ្ចឹងមិនមែនស្អីបន្តិចក៏គ្រូស្អីបន្តិចក៏គ្រូយូរគ្រូនឹងបាច់ទេណាអូតែពេលសម្រាប់អីម្បានស្អីស្អីក៏សពបែបយ៉ាងទៅឲ្យចេះទាំងអស់គ្នាអញ្ចឹងឲ្យចេះប្រាប់គ្នាប៉ុន្តែអ្នកខ្លះហ្នឹងវាណាស់ទៀតមកហ្នឹងមាននោមមេញះមកទៀតអ្នកប្រាប់ហ្នឹងក្រៅតែពីគ្រូធំហ្នឹងព្រមស្ដាប់ទៀតក៏មានដែរមែនទេយាយដល់លោកគ្រូធំបានស័ក្តិសិទ្ធងាប់ហើយបើអញ្ចឹងនោះរដ្ឋមន្ត្រីក្រសួងសុខាភិបាលពេញផ្ទៃប្រទេសមិនបាច់ធ្វើអីទេគេមិនមែនអញ្ចឹងឯណាហើយគ្រូអញ្ចឹងណារដ្ឋមន្ត្រីក្រសួងអប់រំបកកែតារដ្ឋមន្ត្រីក្រសួងអប់រំតែម្នាក់ឯងគ្រូតាមឋានៈមិនបាច់ធ្វើអីទេហើយរដ្ឋមន្ត្រីនោះមិនបាច់ធ្វើអីទេគាត់គ្មានពេលចូលប្រគន់ជួអាចផងបើស្អីស្អីក៏ទៅស្អីស្អីក៏ទៅតារដ្ឋមន្ត្រីទៅរហូតហ្នឹងហ៎បាមិនកោតអញ្ចឹងប្រហែលចេះទាំងអស់គ្នាចេះជួយគ្នាហើយអ្នកដែលរៀនហ្នឹងក៏ចឹងដែរត្រូវដាក់មានអ្នកអញ្ចឹងបានអ្នករៀនធម៌ត្រូវដាក់មានអ្នកចោលកុំប្រកាន់កុំតថិតែនៅប្រកាន់នៅមានអ្នកតថិរៀនចេះទៅហោធំឃើញទៅហ្នឹងចឹងឡាយណាយើងមិនដឹងយើងមិនយល់គេដឹងគេយល់ស្ដាប់គេទៅណាមិនឲ្យស្ដាប់គ្រប់ទាំងអស់ទេអាកន្លែងណាល្អស្ដាប់យកតែអាកន្លែងណាខុសលះចោលទៅកុំប្រកាន់មានអ្នកថាអញលក្រាន់តែរហូតអាហ្នឹងចប់ហើយអត់ទេអាហ្នឹងចឹងណាត្រូវដាក់ចិត្តដាក់និតចឹងអញ្ចឹងយាយចេះណាទាំងអស់គ្នាណាមិនរៀនដោះខ្យល់មិញណា4នេះសង្ឃឹមថាអាចជួយគ្នាបានហើយអ្នកនៅផ្សេងឆ្ងាយស្ដាប់វីដេអូ live នេះសង្ឃឹមថាអាចជាប្រយោជន៍ដល់អ្នកបប្រតិបត្តិទាំងអស់គ្នាបានណាថាជាមេរៀនខ្ញុំកណាអាត្មាក៏ថាចុះមិនថាក៏ឲ្យទៅចេះហើយរៀនយកទៅចេះខ្លួនឯងហើយថាខ្លួនឯងអ្នកចេះក៏ថាចុះគ្រូនេះមិនថាអីទេណាបច្ចេកទេសវិធីសាស្ត្រនេះណាព្រោះចាំឲ្យចេះដឹងទៅបីតោះខ្ញុំរៀនមកពីព្រះអង្គគ្រូទុំវចនាណាប្រាប់បុយលខ្ញុំអញ្ចឹងប្រាប់ក៏ឲ្យទៅបើមិនប្រាប់ទៅខ្ញុំចេះខ្លួនខ្ញុំអញ្ចឹងអោប្រាប់ទៅឯងក៏ប្រាប់គេក៏ឲ្យទៅប្រាប់ក៏ឲ្យទៅចេះខ្លួនឯងក៏ចេះទៅប៉ុន្តែក៏មកអីអាល្អខ្លួនឯងប៉ុន្តែអាក្រក់គ្រូខ្ញុំថាអញ្ចឹងយកអាក្រក់យកមកឲ្យគ្រូអាហ្នឹងប្រយ័ត្នប្រែតប្រយ័ត្នប្រែតនឹងនិយាយឲ្យងាយយល់ស្ដាប់បានទាំងអស់គ្នាអញ្ចឹងបញ្ហាបោះខ្ចាល់បញ្ហាជាប់ខ្ចាល់មេរៀននិងសំណួរមួយហ្នឹងបញ្ចប់ប៉ុណ្ណេះចុះឲ្យសង្ឃឹមថានឹងបានយល់ម្ចាស់សំណួរឲ្យបាសិកាសេនត្រាណាស្ដាប់ហើយណាដាក់យកទៅឲ្យអ្នកជាប់ហ្នឹងបានស្ដាប់បានមើលផងនេះហើយអ្នកដែលកំពុងទស្សនាទាំងអស់ហ្នឹងแชร์ចែកគ្នាមើលផងអ្នកបប្រតិបត្តិបានយល់ដឹងជាប្រយោជន៍ព្រោះមេរៀននេះអត់មាននៅក្នុងសភៅទេហើយក៏អត់មាននៅក្នុងសាលាដែរអត់មានទេនេះមេរៀននេះណានឹងសូមប្រកាសជំរាបជូនតបាករកពីណាក៏អត់មានដែរគឺជាមេរៀនដែលជាបទពិសោធន៍ផ្ទាល់នឹងសូមប្រកាសនឹងជំរាបជូនប៉ុណ្ណេះចុះ
ដោយសារម៉ោងក៏ច្រើនហើយសំណួរហ្នឹងក៏បញ្ចប់ល្មមទៅចាស់ហើយមើលម៉ោងទៅសិនបានស្ដាប់ទេសនាបញ្ញាភ្លឺជ្រាបឃើញពន្លឺព្រះធម៌ពិតព្រះអង្គវេញអើយល្អន់ល្អិតមុតដូចកំបិត